Dương ta lịch khách cho ngày tì mũi khai xe hà chân nàm bì bọn đạp rạm bì ở bờ lục thạch viên ạ thập ở đây nay xa hạ bọn khả mai Campuchia kraum chung châm bùa xa khá xa hạ bọn khả mai Campuchia kraum và chăm nơi tì krong Orlando rồi Florida xa hạ rồi Amerik nông ca xa ná áo thuê chìa mà chạp tét điệp chăm kịch bà chung nằm nạch chân nàm bì bọn đạp rạm bì ở bờ xa hạ bọn khả mai Campuchia kraum nâng dương tam xì kê đây dùl prom cho ngày tì đạp rạm bì khai xe hà chân nàm bì bọn สหปอนขมายกัมพูชีกราวประจำโอเลนโดสหปอนขมายกัมพูชีกราวนังรีบจำกิจประชุมดำเนินชนะปีปอนดับรัมปีระยะเปิดใบทั้งไงคือในทั้งไงตีปรัมใบตีปรัมบุญนังตีดับในแคทนูขมุกนี้ในวัดทอมิการามขมายกราวเนียตีกรองโอเลนโดดำใบโบกสรบการเงียประจำชนะนังดับแผ่นกาชนะปีปอนดับรัมใบโลกถักเบื้องอันเลยสิกได้จูนดำนังในกิจประชุมนี้โดยต่อเติมสหปอนขมายกัมพูชีกราวลิขิตนิมนต์นังเงินเจงจูรุมประชุมดำนักชนามในสหปอนขมายกัมพูชีกรอมสหปอนขมายกัมพูชีกรอมเมื่อกติยุสมรัตนนิมนต์ประซองครุปองหนึ่งสมาชิกคณะกรรมการนายกธนักนักน้อมหนึ่งสมาชิกสมาชิกาในสหปอนขมายกัมพูชีกรอมนุจุมบิบิภพโลกจูรุมประชุมดำนักชนามรบสหปอนขมายกัมพูชีกรอมได้หนึ่งเรียบจำลางนุทั้งไงซอกสาวหนึ่งอัตตีประบายประบวนดอบไคทนูชนะปีปอนดับประปีนูตีกรงออร์แลนโดรัฐฟลอริดาสหรัฐอเมริกรบีบเบเรในใกล้ประชุมดำนักชนามรบายกาสกามาเพียบชนะปีปอนดับประปีนึงสมัติพอลสหปอนขมายกัมเจียกรอมแผ่นกาหนึ่งอนุวัตโนสกามาเพียบชนะปีปอนดับประบายแต่สนาวิสัยชั่วตูมิตรภูมิคำกัมเจียกรอมปุงรึงลักษณะหนึ่งทัวอัตตะสัญญาณบันจุนดาวสมาจิกสุดสมรักเวสนาคลุนดอยคลุนไอหนึ่งสกรรมเพียบเลยฉากอันตรายเจียดดับใบสมรักนตสนาวิสัยนี้สะปอนขมายกรรมเจียกรอมส้มกรุบอารัตเนนิมนหนึ่งอันเจิญสมาจิกคณะกรรมการนิยกธนักดักน้อมหนึ่งสมาจิกสมาจิกาในสหปอนขมายกรรมเจียกรอมนุจุมบิบิภพโลกเมตานิมนต์หนึ่งอันเจิญโจรวมประชุมดำนักชนะอวยบานกกอวัตเมียนดบประดักประกุลกรุประอังหนึ่งโลกลุกใสสมาจิกสมาจิกาในสหปอนขมายกรรมเจียกรอมคือเจียกตาอย่างสำคัญจมพุยงขยมหนึ่งเจียกำลังสามกิจเจียทัวออยสหปอนขมายกรรมเจียกรอมตัวตัวบานจุกเจดอจ่าประเทศบารังทั้งไอติดดับประบายขายสัญญาสัยหาชนะปีปอนดับประปีหัตทะเลคาหนึ่งตราอัตปะดายในสหปอนขมายกรรมเจียกรอมไทยเวียนปอดเมียนบันไทม์สำหรับทั่วดำนาโจรวมกิจประชุมนี้อาศัยฐานวัดทอมิการามขมายกรอมมาภัยประปีมาภัยปรามซูนีโรดแซนคลาวฟลอริดาซามบูนผมเปิลจัดมวย USA บริเลียนยนต์ฮอร์อันตราจีตโอแลนโดอินเตอร์เนชั่นแนลแอร์ฟอร์ดอักษรกัดทา MCO เลขตัวสับสำหรับแตะตรงปัดได้ประกุนเอียงพิรุนบุญสโรปรัมปีใบดับผมบุญจัดมวยสามมวยลูกแท็กดีประมวยดับประมวยปรามจัดซับสามใบเก้าใบลูกเซินจันโกซอลบุญสโรปรัมปีปีแปดปรมใบสามใบหกปรมปีโลกทัชเจ้าดาราบุญสโรปรมปีมาภัยใบบุญมาภัยใบมาภัยการยาไลวัตชูสมเลงกัมพูชีกรอม VOKK บุญสโรปรมใบปรามห้าสับห้าสับหกสับสหปอนขมายกัมพูชีกราวนังบากกัดประชุมดำนักชนะปีปอนดับรัมปีระบบคล้วนเนติกรองโอแลนโดรอดฟลอริดาสหรัฐอเมริกในแคทนุขามุกนี้สมาชิกสมาชิกานังเนกความตรอในจมวิปภพโลกบานพญาทวิกาตามระยะเวชิวสำเร็จกัมพูชีกราวจีบันต่อบันตัวดำใบอปธรรมดาวกัดประชุมนี้จากต่อเตนี้เนียงเซินจันดาสมอันชมูสับรัสจุนได้บานอุปธรรมพระดอกกัดประจมระบบสหปอนขมายกัมพูชีกราวโดยต่อเตยศึกได้ทลายอำนาจกุลจมพัวสับรัสจุนอุปธรรมทวิกาเกิดประจมดำนักชนะระบบสหปอนขมายกัมพูชีกราวในติกรงโอแลนโดรัฐฟลอริดา
សហព័ន្ធខ្មែរកម្ពុជាក្រោមគឺជាអង្គការជាតិរបស់ខ្មែរក្រោមតែមួយគត់បានចុះឈ្មោះជាផ្លូវច្បាប់នៅរដ្ឋធានី Washington DC សហរដ្ឋអាមេរិកនិងជាសមាជិកអង្គការ UNPO និងជាសមាជិកពេញសិទ្ធិនៃនាយកដ្ឋានព័ត៌មានអង្គការសហប្រជាជាតិផ្នែកព័ត៌មានសាធារណៈហៅកាត់ថា UNPDI និងបានចូលប្រជុំក្នុងវេទិកាអចិន្ត្រៃយ៍អង្គការសហប្រជាជាតិផ្នែកសិទ្ធិជនជាតិដើម UNPFII នៅបូរីញូវយ៉កជារៀងរាល់ឆ្នាំនិងជំនួបជាមួយនឹងក្រសួងការបរទេសអូស្ត្រាលីសហរដ្ឋអាមេរិកប្រទេសកាណាដានិងអង្គការសិទ្ធិមនុស្សអន្តរជាតិជាច្រើននៅទ្វីបអឺរ៉ុបជាដើមដែលកំពុងធ្វើការតស៊ូដោយអហិង្សាលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងពីរបបគ្រប់គ្រងក្រុងហាណូយនិងរៀបចំបើកកិច្ចប្រជុំដំណាក់ឆ្នាំរបស់ខ្លួននៅថ្ងៃសុក្រថ្ងៃសៅរ៍និងអាទិត្យទី8 9និងទី10ខែធ្នូឆ្នាំ2017ខាងមុខនេះនៅទីក្រុង Orlando រដ្ឋ Florida សហរដ្ឋអាមេរិករបៀបវារៈសំខាន់សំខាន់នៃកិច្ចប្រជុំរួមមានបូកសរុបការងារប្រចាំឆ្នាំធ្វើផែនការនិងអនុវត្តនៅសកម្មភាពឆ្នាំ2018ទស្សនវិស័យឆ្ពោះទៅកាន់មាតុភូមិកម្ពុជាក្រោមពង្រីកលក្ខន្តិកៈធ្វើបានសមាជិកជូនដល់សមាជិកនិងសកម្មភាពលើឆាកអន្តរជាតិឡាជាពិសេសដើម្បីជួបជុំថ្នាក់ដឹកនាំសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកជាលក្ខណៈមហាគ្រួសារខ្មែរក្រោមទន្ទឹមនឹងកិច្ចប្រជុំដំណាក់ឆ្នាំដែលនឹងរៀបចំឡើងនៅទីក្រុង Orlando នោះក៏មានសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសប្បុរសជនចិត្តឆ្ងាយបានឧបត្ថម្ភប្រាក់តាមរយៈវិទ្យុសំឡេងកម្ពុជាក្រោម VOKK ដែលមានរាយនាមដូចតទៅអ្នកស្រីទុំដានីនិងគ្រួសារនៅទីក្រុង London ប្រទេសអង់គ្លេសចំនួន200ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋ Washington ចំនួន400ដុល្លារព្រះដៃព្រះគុណកឹមសេរីអមតៈគង់នៅវត្តសាមគ្គីធារារាមទីក្រុង Camden រដ្ឋ New Jersey សហរដ្ឋអាមេរិកចំនួន150ដុល្លារលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរក្រោមនៅប្រទេសកម្ពុជាចំនួន100ដុល្លារអ្នកស្រីត្រឹងមលីសិដ្ឋាហៅបុផាស៊ូរដ្ឋ Massachusetts ចំនួន100ដុល្លារព្រះដៃព្រះគុណត្រឹងថាច់យ៉ុងគង់នៅវត្តខេមរៈរាំងស្ទីទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារព្រះដៃព្រះគុណថាច់ព្រីជាគឿនគង់នៅវត្តខេមរៈរាំងស្ទីទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកជ័យសំណាងនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីចំនួន100ដុល្លារព្រះដៃព្រះគុណសឹងជើងរតនាគង់នៅវត្តខេមរៈរាំងស្ទីទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារអាស្រ័យហេតុនេះក្នុងនាមនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់សមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសប្បុរសជនជិតឆ្ងាយអញ្ជើញទៅចូលរួមប្រជុំដំណាក់ឆ្នាំនិងឧបត្ថម្ភជាថវិកាដល់កិច្ចប្រជុំដំណាក់ឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Orlando រដ្ឋ Florida សហរដ្ឋអាមេរិកដើម្បីជំរុញឲ្យនាវាតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមឲ្យកាន់តែរឹងមាំនិងជោគជ័យដ៏អស្ចារ្យតាំងនាមឲ្យនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងវិទ្យុសំឡេងកម្ពុជាក្រោម VOKK សូមថ្លែងអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះព្រះដៃព្រះគុណនិងសប្បុរសជនចិត្តឆ្ងាយដែលបានបរិច្ចាគថវិកាឧបត្ថម្ភដល់កិច្ចប្រជុំដំណាក់ឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Orlando រដ្ឋ Florida គឺជាកម្លាំងសាមគ្គីជាតិដ៏ឧត្តុង្គឧត្តមព័ត៌មានបន្ថែមសូមតាក់ទងតាមការិយាល័យវិទ្យុសំឡេងកម្ពុជាក្រោម VOKK តាមរយៈលេខទូរស័ព្ទ408 550 5060ឬលោកអ្នកអាចផ្ញើសាច់ឬ Money Order តាមប្រអប់សម្បុត PO Box 51 201 San Jose California 95151 USA សូមអរព្រគុណនិងសូមអរគុណអតីតបុគ្គលិកវិទ្យុអាស៊ីសេរីប្រជុំបតចោតអាចជាប់គុកពី7ទៅ15ឆ្នាំអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរី2រូបត្រូវបានបញ្ជូនទៅតុលាការរាជធានីដើម្បីសាកសួរបន្ថែមកាលពីម្សិលមិញដែលអាចប្រឈមនឹងបទចោទផ្ដាល់ព័ត៌មានដល់បរទេសដែលអាចធ្វើឲ្យមហន្តរាយការការពារជាតិដែលបទចោទនេះបើរកឃើញមានពីរដ្ឋអាចប្រឈមនឹងទោសជាប់ពន្ធនាគារពី7ទៅ15ឆ្នាំស្នងការរងនគរបាលរាជធានីលោកសឹមវុធីឲ្យដឹងម្សិលមិញថាជនសង្ស័យឈ្មោះអួនឈិននិងយាងសុជាមេតាត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់តុលាការដើម្បីសាកសួរបន្តតាមនីតិវិធីច្បាប់ហើយថានៅពេលនេះជនសង្ស័យទាំងពីរកំពុងស្ថិតនៅក្រោមការសាកសួររបស់តំណាងអัยការនិងចៅក្រមស៊ើបសួរ
លោកបន្តថាលោកអួនឈិននិងលោកយៀងសុជាមេតាកំពុងប្រឈមនឹងការចោទប្រកាន់ពីបទផ្ដល់ព័ត៌មានដល់បរទេសដែលអាចធ្វើឲ្យមហន្តរាយការការពារជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌក្នុងករណីតុលាការរកឃើញថាពួកគេមានកំហុសតាមបទចោទខាងលើជនសង្ស័យនឹងត្រូវប្រឈមនឹងការផ្ដន្ទាទោសជាប់ពន្ធនាគារពី7ដល់15ឆ្នាំលោកអួនឈិននិងលោកយៀងសុជាមេតាត្រូវបានកម្លាំងនគរបាលការិយាល័យសន្តិសុខផ្ទៃក្នុងនៃស្នងការដ្ឋានរាជធានីភ្នំពេញចាប់ឃាត់ខ្លួនកាលពីយប់ថ្ងៃអង្គារខណៈពេលដែររៀបចំបន្ទប់ស្ទូឌីយោមួយនៅក្នុងផ្ទះសំណាក់ម៉ាឌីជាន់ទី7ស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យក្រោមការសង្ស័យផ្ដល់ព័ត៌មានទៅវិទ្យុអាស៊ីសេរីដែលមានមូលដ្ឋាននៅរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកដែលគ្មានច្បាប់អនុញ្ញាតនិងបានបញ្ជូនខ្លួនភ្លាមៗទៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកាលពីម្សិលមិញក្រុមគ្រួសារនិងសាច់ញាតិរបស់លោកអូនឈិននិងលោកយៀងសុជាមេតាបានស្វាស្វែងរកជំនួយមេធាវីពីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងសមាគមសិទ្ធិមនុស្សអាតហុកដើម្បីជួយអន្តរាគមន៍ផ្នែកច្បាប់ដល់ពួកគេប៉ុន្តែរហូតមកដល់ពេលនេះពួកគេនៅមិនទាន់ទទួលបានការឆ្លើយតបណាមួយពីស្ថាប័នសិទ្ធិមនុស្សទាំងពីរនៅឡើយទេលោកឆេងហេងបឿនដែលជាប្អូនប្រុសរបស់លោកយៀងសុជាមេតាបានប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ម្សិលមិញថាលោកដឹងច្បាស់ថាបងប្រុសរបស់លោកនិងលោកអួងឈិនមិនមានប្រព្រឹត្តអ្វីខុសច្បាប់ទេប៉ុន្តែលោកបារម្ភខ្លាចអាជ្ញាធររដ្ឋាភិបាលភ្ជាប់ករណីរបស់ពួកគាត់ទៅនឹងបញ្ហានយោបាយនេះជាអ្វីដែលក្រុមគ្រួសារលោកត្រូវស្វែងរកជំនួយផ្នែកច្បាប់ពីមេធាវីនៃស្ថាប័នអង្គការក្រៅរដ្ឋាភិបាលទាំងពីរប៉ុន្តែរហូតមកដល់ពេលនេះក្រុមគ្រួសារលោកនៅមិនទាន់ទទួលបានការឆ្លើយតបនោះទេជាមួយគ្នានេះអ្នកស្រីឡាំចន្ទថាអាយុ38ឆ្នាំដែលជាភរិយារបស់លោកយៀងសុជាមេតាឲ្យដឹងថាប្តីរបស់អ្នកស្រីបានលាឈប់ពីវិទ្យុអាស៊ីសេរីចាប់តាំងវិទ្យុនេះបានប្រកាសបិទការិយាល័យរបស់ខ្លួនក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017មកម្ល៉េះកូនស្រីច្បងរបស់លោកអួនឈិនដែលសុំមិនឲ្យបញ្ចេញឈ្មោះបានអះអាងដែលថាឪពុករបស់នាងក៏ឈប់បម្រើការងារឲ្យវិទ្យុអាស៊ីសេរីយូរហើយដែរនិងថាឪពុករបស់នាងបានបង្កើតមុខរបរផ្ទាល់ខ្លួនដោយរៀបចំជួលបន្ទប់ផ្ទះសំណាក់មួយស្ទូឌីយោផលិតនិងបញ្ចូលបទភ្លេងផ្សេងៗចូលទៅក្នុងកម្មវិធីអាពាហ៍ពិពាហ៍និងបុណ្យផ្សេងៗនិងខារ៉ាអូខេជាលក្ខណៈគ្រួសារដែលកិច្ចការងារនេះគាត់បានចំណាយពេលធ្វើតាំងពីជាង1ខែមុនវិទ្យុអេស៊ីសេរីបិទការិយាល័យនិងរំសាយបុគ្គលិករបស់ខ្លួនក្នុងទីក្រុងភ្នំពេញមកម្ល៉េះលោករូហិតមហាច័ន្ទអ្នកនាំពាក្យវិទ្យុអេស៊ីសេរីប្រចាំក្រុងវ៉ាស៊ីនតោនកាលពីថ្ងៃពុធក៏បានប្រកាសភ្លាមៗផងដែរថាលោកអ៊ុនឈិននិងលោកយៀងសុជាមេតាមិនមែនជាបុគ្គលិករបស់វិទ្យុអាស៊ីសេរីទៀតនោះទេគឺចាប់តាំងពីវិទ្យុនេះបានប្រកាសបិទការិយាល័យរបស់ខ្លួនក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017មកលោកចាត់ទុកការចាប់អតីតបុគ្គលិករបស់ខ្លួនដោយកម្លាំងសមត្ថកិច្ចរដ្ឋាភិបាលក្រុងភ្នំពេញថាជាការធ្វើទឹកបុកម្នេញនិងរំលោភដល់សិទ្ធិរបស់អតីតបុគ្គលិកអាស៊ីសេរីទាំងពីរអ្នកនោះលោកអ៊ីរិនប្រធានលេខាធិការរដ្ឋាភិបាលតុលាការរាជធានីភ្នំពេញនិយាយថាការស៊ើបរបស់តំណាងអัยការនិងចៅក្រមទៅលើអតីតអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីទាំងពីរនៅមិនទាន់ចាប់សពគ្រប់នៅឡើយទេលោកបញ្ជាក់ថានៅពេលនេះជនជាប់សង្ស័យទាំងពីរនាក់កំពុងស្ថិតនៅក្រោមដំណាក់កាលស៊ើបសួរដោយតំណាងអัยការនៅឡើយជនសង្ស័យត្រូវបានតំណាងអัยការបញ្ជាឲ្យនាំខ្លួនត្រឡប់ទៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក្រោយពីបានសាកសួរក្នុងជំហានដំបូងហើយប្រាប់ឲ្យនាំខ្លួនពួកគេទៅសាកសួរបន្តទៀតនៅថ្ងៃនេះនេះបើតាមការបញ្ជាក់ពីលោកសឹមវុធីសហគមន៍អន្តរជាតិព្រមានដាក់ទណ្ឌកម្មក្រោយរំលាយគណៈបកសង្គ្រោះជាតិក្រោយពីតុលាការកំពូលបានប្រកាសសាលដីការំលាយគណៈបកសង្គ្រោះជាតិកាលពីល្ងាចថ្ងៃទី16វិច្ឆិកាឆ្នាំ2017មកសហគមន៍អន្តរជាតិដូចជាប្រទេសផ្ដល់ជំនួយធំធំនិងអង្គការអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ជាសេចក្តីថ្លែងការណ៍សម្ដែងការស្រងាក់ចិត្តនិងថ្កោលទោសចំពោះសេចក្តីសម្រេចនេះហើយថាប្រទេសកម្ពុជាក្រោមការដឹកនាំរបស់រដ្ឋាភិបាលបច្ចុប្បន្នកំពុងតែបង្វិលប្រទេសឆ្ពោះទៅរកអំណាចផ្ដាច់ការដែលពិបាកក្នុងការបន្តភាពជាដៃគូអភិវឌ្ឍជាមួយទៀតណាស់សហគមន៍អន្តរជាតិនឹងជាប្រទេសផ្ដល់ជំនួយយ៉ាងច្រើនដល់កម្ពុជាទាំងនោះរួមមានសហរដ្ឋអាមេរិកចក្រភពអង់គ្លេសប្រទេសអូស្ត្រាលីអង្គការ Global Witness
និងអង្គការ Amnesty International អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានចេញសេចក្តីថ្លែងការណ៍ភ្លាមៗសម្ដែងការព្រួយបារម្ភចំពោះរបបប្រជាធិបតេយ្យដែលថយក្រោយនៅកម្ពុជានេះអាមេរិកមិនទទួលស្គាល់សារដីការបស់តុលាការកំពូលដែលសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិនោះទេហើយថាទង្វើនេះបញ្ជាក់យ៉ាងច្បាស់ទៅកាន់ពិភពលោកថាការដាក់កម្រិតរបស់រដ្ឋាភិបាលមកលើសង្គមស៊ីវិលការសង្កត់សង្កិនមកលើសារព័ត៌មាននិងការហាមឃាត់មេដឹកនាំគណៈបកប្រឆាំងជាង100នាក់ពីការធ្វើសកម្មភាពនយោបាយបានរុញច្រានការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យរបស់កម្ពុជាឲ្យដើរថយក្រោយយ៉ាងគំហុកនិងបានដាក់ឲ្យកំណើនសេដ្ឋកិច្ចនិងកិត្តិនាមអន្តរជាតិរបស់ខ្លួនស្ថិតនៅក្នុងភាពគ្រោះថ្នាក់លើសពីនេះសហរដ្ឋអាមេរិកបានធ្វើការឆ្លើយតបទៅកាន់រដ្ឋាភិបាលកម្ពុជាដោយជាជំហានទី1គឺការផ្ដាច់ការគ្រប់គ្រងសម្រាប់គណៈកម្មាធិការរៀបចំការបោះឆ្នោតកោជបនិងរដ្ឋបាលនៃការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខហើយអាមេរិកចាត់ទុកថាប្រសិនបើស្ថិតនៅក្នុងផ្លូវនេះគឺការបោះឆ្នោតនៅឆ្នាំក្រោយនឹងមិនត្រឹមត្រូវស្របតាមច្បាប់មានសេរីនិងយុត្តិធម៌នោះឡើយអាមេរិកចង់ឲ្យរដ្ឋាភិបាលកម្ពុជាកែប្រែនៅចំណាត់ការថ្មីៗនេះឲ្យត្រូវដោះលែងលោកកឹមសុខានិងអនុញ្ញាតឲ្យគណៈបកប្រឆាំងសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយទាំងឡាយដំណើរការស្របច្បាប់វិញមិនសូវខុសគ្នាប៉ុន្មានព្រឹទ្ធសភាអាមេរិកតាមរយៈព្រឹទ្ធសមាជិកលោក John McCain និងលោក Dick Durbin បានលើកឡើងថាទោះបីជាអាមេរិកនិងសហគមន៍អន្តរជាតិផ្សេងទៀតបានខិតខំលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងណាក៏ដោយក៏ប្រព័ន្ធរបស់លទ្ធិនេះនៅតែត្រូវបានបំផ្លាញយ៉ាងធ្ងន់ធ្ងរក្រោយការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រសិទ្ធភាពអាមេរិកទទូចឲ្យមានការបន្ធូរបន្ថយស្ថានភាពនយោបាយហើយបដិញ្ញាត្រូវតែធ្វើអ្វីមួយដើម្បីពង្រឹងតម្លៃនៃប្រជាធិបតេយ្យនៅកម្ពុជាវិញសម្រាប់សហភាពអឺរ៉ុបវិញតាមរយៈអ្នកនាំពាក្យសហភាពអឺរ៉ុបបានលើកឡើងថាសកម្មភាពគំតិកគណៈបកសង្គ្រោះជាតិនេះគឺជាដំណើរប្រឆាំងទៅនឹងសេរីពហុបកលទ្ធិប្រជាធិបតេយ្យនិងភាពជាដៃគូពីទស្សវត្សរវាងសហគមន៍អន្តរជាតិដែលមានសហភាពអឺរ៉ុបផងដែរជាមួយនឹងកម្ពុជាសហភាពអឺរ៉ុបមើលឃើញថានេះគឺជាការរំលោភលើភាពស្របច្បាប់របស់គណៈបកប្រឆាំងសហភាពនេះសំណូមពរឲ្យរដ្ឋាភិបាលកម្ពុជាត្រូវតែគោរពសិទ្ធិមនុស្សនិងសិទ្ធិនយោបាយចក្រភពអង់គ្លេសក៏បានចេញសេចក្តីថ្លែងការណ៍សម្ដែងការស្រងាក់ចិត្តចំពោះការប្រកាសឲ្យរំលាយគណៈបកសង្គ្រោះជាតិលោក Macfield រដ្ឋមន្ត្រីកិច្ចការអាស៊ីនិង Pacific បានបង្ហាញការព្រួយបារម្ភហើយថាសកម្មភាពនេះធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ដំណើរការបោះឆ្នោតនៅកម្ពុជានាឆ្នាំ2018ខាងមុខអង់គ្លេសទទូចឲ្យដោះលែងលោកកឹមសុខានិងកែប្រែការសម្រេចរំលាយគណៈបកប្រឆាំងឡើងវិញបើពុំដូច្នោះទេគេអាចពិចារណាលើភាពជាដៃគូជាមួយកម្ពុជាជាបន្តទៀតចំណែករដ្ឋមន្ត្រីក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីលោកស្រី Julie Bishop បានលើកឡើងថាការរំលាយគណៈបកសង្គ្រោះជាតិមានន័យថាសម្លេងឆ្នោតដ៏ច្រើនសន្ធឹកសន្ធាប់ក្នុងការបោះឆ្នោតនឹងលែងត្រូវបានទទួលស្គាល់ទៀតហើយងាកមកអង្គការអន្តរជាតិធំធំវិញប្រធានក្រុមតំបន់អាស៊ីអាគ្នេយ៍និង Pacific នៃអង្គការ Amnesty International បាននិយាយថានេះគឺជាការរំលោភសិទ្ធិមនុស្សសម្រាប់សេរីភាពនៃការបញ្ចេញមតិហើយសាលដីការរំលាយគណៈបកសង្គ្រោះជាតិនិងការហាម5តំណាងរាស្ត្ររបស់បកនេះជាង100នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំគឺជារឿងអយុត្តិធម៌អង្គការមួយនេះបានអំពាវនាវឲ្យសហគមន៍អន្តរជាតិត្រូវតែបង្ហាញចំណាត់ការយ៉ាងរឹងមាំមួយចំពោះសកម្មភាពដែលមិនអាចទទួលយកបាននេះរីឯអ្នកស្រី Emma Bennett តំណាងអង្គការ Global Witness បាននិយាយថាជំនួយជាប្រាក់រាប់ពាន់លានដុល្លារដើម្បីគាំទ្រការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានជួបនៅភាពបរាជ័យដោយសារការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយវត្ថុសម្លេងកម្ពុជាក្រោមសូមលើកយកអត្ថបទវិចារណកថាមួយមានចំណងជើងថាសហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងដំណើរឆ្ពោះទៅដែនដីកម្ពុជាក្រោមឆ្លុះបញ្ចាំងពីទស្សនៈរបស់អ្នកនិពន្ធស្ដីពីគោលការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលកំពុងតែធ្វើការតស៊ូនៅក្រៅប្រទេសដើម្បីសិទ្ធិសេរីភាពនិងសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនពលរដ្ឋខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមសប្ដាហ៍ចាស់លោកថាច់វឿងនៃវិទ្យុសំឡេងកម្ពុជាក្រោមបានសរសេរនិងអានអត្ថបទនេះដែលមានខ្លឹមសារទាំងស្រុងដូចតទៅដែនដីកម្ពុជាក្រោមមានផ្ទៃក្រឡា 67,700 គីឡូម៉ែត្រការ៉េចែកជីងជា21ខេត្តមានប្រជាពលរដ្ឋប្រហែលជាជាង10លាននាក់មានវត្តចំនួន500វត្តមានប្រសង់ចំនួន20,000អង្គនៅក្នុងបរិបទនៃសង្គមនិងក្នុងនយោបាយលទ្ធិ
សេរីនិយមនិងលទ្ធិកុម្មុយនិស្តនិយមនិងក្នុងរបបនយោបាយគ្រប់សម័យកាលខ្មែរក្រោមទទួលរងនូវមនោគមវិជ្ជាជាច្រើនប្រភេទហើយគួបែកបាក់ជាច្រើនក្រុមជាច្រើនបកខ្លះលងខ្លួនភ្លេចជាតិកំណត់ខ្លួនឯងធ្វើជាខ្ញុំកញ្ចាស់គេដាច់ថ្លៃបំរើគោលនយោបាយរបស់គេក្បត់ជាតិខ្លួនឯង កັບសម្រាប់ខ្មែរគ្នាឯងអូនក្បាលឲ្យគេជិះចនអល់គេបំផ្លាញទ្រព្យសម្បត្តិខ្មែរកាត់ទឹកដីខ្មែរតាមតែអំពើចិត្តក្រុមបកពុកទាំងនោះចែកជីងដូចជា 7ខ្មែរក្រោមនិយមរបបសាធារណរដ្ឋរបស់លោកលន់ណុល8ខ្មែរក្រោមក្នុងសម័យខ្មែរក្រហមប្រាំបួនខ្មែរក្រោមនិយមរណសិរ្សរំដោះប្រជាពលរដ្ឋខ្មែររបស់លោកតាសឿនសានដប់ខ្មែរក្រោមក្នុងសម័យរដ្ឋកម្ពុជារដឹកនាំដោយយួនដប់មួយខ្មែរក្រោមក្នុងគណបកហ៊ុនសែនពេជ្រដប់ពីរខ្មែរក្រោមនៅក្នុងគណបកប្រជាជនកម្ពុជាដប់បីខ្មែរក្រោមក្នុងគណបកសង្គ្រោះជាតិ14ក្រុមខ្មែរក្រោមមិនចូលបកសម្ព័ន្ធរស់នៅដាច់ដោយឡែកតែឯងក្នុងក្រុមនីមួយៗសុទ្ធតែមានម្ចាស់រៀងៗខ្លួនតាមដានគ្នាទៅវិញទៅមករៀបការអំពីសកម្មភាពខ្មែរដូចគ្នាឬក៏ប្រឌិតរឿងរៀបការទៅថ្នាក់លើរបស់គេដើម្បីទទួលបានយសស័កនិងលៀបសការៈខ្លះស៊ីប្រាក់ខែពី3ក្បាលច្រឡូកច្រឡំលីឡំច្របួលច្របូកច្របល់ ស្មុកស្មាញដូចជាសម្លកំពឹសយួសសាក់ដូរទិញដូរដូចជាទំនិញជាឱកាសធ្វើឲ្យខ្មាំងជ្រៀតចូលផ្ទៃក្នុងបានក្នុងសម័យយួនឆ្លៀនពៀនវាយប្រហារបណ្ឌិញខ្មែរក្រហមដើម្បីកាន់កាប់កម្ពុជារដ្ឋអំណាចយួនបានទូកែនខ្មែរក្រហមឲ្យចូលធ្វើជាទាហានប្រយុទ្ធប្រឆាំងជាមួយនឹងខ្មែរក្រហមចាប់កូនទៅធ្វើទាហានបើកូនរត់ចាប់ឪពុកម្ដាយទៅដាក់គុក យកខ្មែរក្រោមទៅបម្រើទាហានជួមុខដើម្បីបាញ់សម្លាប់បង្ហូរឈាមខ្មែរដូចគ្នានោះក្នុងទសវត្សរ៍ទី80ខ្មែរកម្ពុជាក្រោមមកពីក្រុមបកពួកមកពីក្រុមនានាការនយោបាយបានភៀសខ្លួនមកនៅក្រៅប្រទេសបង្កើតសហព័ន្ធខ្មែរកម្ពុជាក្រោមបំពេញភារកិច្ចទទួលបានជាជំនះជាច្រើនដំណាក់កាលធ្វើឲ្យរដ្ឋាភិបាលបកកុម្មុយនីវៀតណាមមានការភ្ញាក់ផ្អើលជាខ្លាំង បានរួបគ្រប់មជ្ឈបាយធ្វើឲ្យសហព័ន្ធមានការបែកបាក់ផ្ទៃក្នុងនិងចុះខ្សោយសហព័ន្ធខ្មែរកម្ពុជាក្រោមមានប្រព័ន្ធគ្រប់គ្រងរឹងមាំអនុវត្តតាមច្បាប់តាំងពីលើរហូតដល់ក្រោមមានគណៈកម្មការនាយកទាំង 14 អង្គនិងរូបបែងចែកជីងជា1ប្រធានសភាតំណាង2ប្រធានសភាប្រជាចារ3អធិបតី4ប្រធានប្រតិបត្តិ 5អនុប្រធានប្រតិបត្តិ2រូប 6អគ្គហិរញ្ញិក 7ប្រធាននាយកដ្ឋានតំណាងអន្តរសាសនា 8ប្រធាននាយកដ្ឋានផែនការ 9ប្រធាននាយកដ្ឋានព័ត៌មាន 10ប្រធាននាយកដ្ឋានកិច្ចការបរទេស និងសហប្រតិបត្តិការអន្តរជាតិ 11ប្រធាននាយកដ្ឋានកិច្ចការរដ្ឋបាល 12ប្រធានក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោម 13ប្រធានក្រុមស្ត្រីសហព័ន្ធខ្មែរកម្ពុជាក្រោម មានច្បាប់លក្ខន្តិកៈច្បាស់លាស់ បើសិនជាបុគ្គលណាម្នាក់បានរំលោភលើបទបញ្ជាផ្ទៃក្នុងនៃលក្ខន្តិកៈ ដល់ខុសបន្ទាត់នយោបាយរបស់សហព័ន្ធខ្មែរកម្ពុជាក្រោម ក្បត់ជាតិក្បត់ឧត្តមគតិរបស់ខ្លួនឯង យកសហព័ន្ធធ្វើជាខែលស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួន ដល់ញុះញង់បំបែកបំបាក់ខ្មែរក្រោមគ្រប់ទីកន្លែង មិនបំពេញការងារធ្វើឲ្យសហព័ន្ធមិនដំណើរការអស់ជិតមួយឆ្នាំអធិបតីមានតួនាទីដោះស្រាយបញ្ហានិងសម្របសម្រួលដោយមើលឃើញស្ថានភាពផ្ទៃក្នុងមានការដណ្ដាបធ្លាក់ចុះបែបនេះលោកអធិបតីបានព្យាយាមសាកល្បងសម្របសម្រួលជាច្រើនលើកប៉ុន្តែមិនបានសម្រេចទើបប្រើប្រាស់ច្បាប់លក្ខន្តិកៈដកបុគ្គលនោះចេញពីដំណែង គណៈកម្មការនយោបាយបានសម្រេចឯកច្ឆន្ទបោះឆ្នោតជ្រើសរើសប្រធានប្រតិបត្តិថ្មីបើតាមច្បាប់ប្រធាន
មិនដំណើរការឬត្រូវដកខូតចਿੰញពីទូនាទីអនុប្រធានត្រូវឡើងជំនួសដោយស្វ័យប្រវត្តិលោកប្រាក់សេរីវុធជាប្រធានប្រតិបត្តិថ្មីបានអំពាវនាវជាច្រើនលើកច្រើនសារសូមកុំអោយលៀបប៉គ្នាឯងហើយចោតប្រកាន់គ្នាឯងថាធ្វើការបំរើយួនកំហុសខុសឆ្គងបន្តិចបន្តួចត្រូវតែចេះអត់អន់អោយគ្នាទៅវិញទៅមកចូលរួបរួមកសាងជាតិយើងបង្កើតការយល់ច្រឡំដល់សមាជិកសមាជិកាគ្រប់សាខាជុំវិញពិភពលោកឲ្យចាប់គាំទ្រសហព័ន្ធជាខ្វាំងស៊ីរូងផ្ទៃក្នុងប្រធានតំបន់ប្រធានសាខានិងសមាជិកសមាជិកាគ្រប់លំដាប់ថ្នាក់ក្នុងស្ថានភាពដ៏ភ័យស្រួយបែបនេះត្រូវមានវិចារណញ្ញាណគិតគូរពិចារណាធ្វើសុភវិនិច្ឆ័យឲ្យបានច្បាស់លាស់មានគោលជំហររឹងប៉ឹងកុំផ្ដេកផ្ដួលទៅតាមការបំបែកបំបាក់របស់បុគ្គលមួយចំនួនព្រោះវាប្រៀបបានដូចជានគរកាយរបស់យើងអញ្ចឹងមានភ្នែកច្រមុះមុខមាត់ដៃជើងជាដើមតួនគរកាយកំពុងតែដំណើរការទៅមុខយ៉ាងរលូនក្នុងផ្នែកណាមួយកាលណាបើជើងរបស់យើងកើតជំងឺមហារីកទៅហើយត្រូវធ្វើការសម្រេចចិត្តវះកាត់ចោលបើពុំដូច្នោះទេវាបណ្ដាលធ្វើឲ្យស្លាប់បាត់បង់ជីវិតទាំងមូលយ៉ាងណាមិញក្នុងសង្គមលទ្ធិប្រជាធិបតេយ្យក៏ដូច្នោះដែរក្នុងពេលមានរឿងប៉ះពាល់ដល់ប្រទេសក្នុងយ៉ាងធ្ងន់ធ្ងរថ្នាក់ដឹកនាំត្រូវមានការសម្រេចចិត្តខ្ពស់ប្រកបដោយស្មារតីជាតិនិយមពិតប្រាកដផ្លាស់ប្ដូរជួសជុលកែលម្អអព្យាក្រឹតបោះវាជៀសឆ្ងាយកុំប្រកាន់ពុកបក្សនិយមនិងគ្រួសារនិយមដូចជា1អត្តាធិបតេយ្យប្រកាន់យកខ្លួនឯងជាធំសម្រាប់ការងារដោយអត្តនោម័ត2លោកាធិបតីប្រកាន់យកទំលាប់ចាស់ជាធំមកអនុវត្តក្នុងសម័យទំនើបធ្វើឲ្យយុវជនចំនួនក្រោយពិបាករួមប្រស័យធ្វើការជាមួយ3កងខាំងវិហនតិមានការប្រកាន់សង្ស័យហួសហេតុគ្មាននរណាអាចធ្វើការជាមួយបាន4អស្មិមានៈទទឹងរឹងរូសមិនស្ដាប់នរណាទាំងអស់គិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួន5ទតិយល់ខុសដឹកនាំសង្គមទៅរកភាពមហន្តរាយយ៉ាងធ្ងន់ធ្ងរក្នុងដំណើរឆ្ពោះទៅដែនដីកម្ពុជាក្រោមនៅក្នុងខែវិច្ឆិកានេះប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានបំពេញទស្សនកិច្ចនៅតំបន់អាស៊ីអាគ្នេយ៍រួមមានប្រទេសចិននិងប្រទេសវៀតណាមនឹងចូលរួមប្រជុំវេទិកាកិច្ចសហប្រតិបត្តិការអាស៊ីប៉ាស៊ីហ្វិកដែលហៅកាត់ថា APECនៅកម្ពុជាក្រមសប្តាហ៍ថ្មីនៅក្នុងប្រទេសវៀតណាមភាគខាងត្បូងនៅក្នុងដំណើរបំពេញទស្សនកិច្ចនៅតំបន់អាស៊ីភាគអាគ្នេយ៍របស់លោកប្រធានាធិបតីសហព័ន្ធខ្មែរកម្ពុជាក្រមបានផ្ដល់ជាអនុសាសន៍ជាច្រើនចំណុចដល់រដ្ឋាភិបាលរបស់លោកដូណាល់ត្រាំដូចជាលោកប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិបានផ្ដល់ប័ណ្ណសម្ភាសដល់អាស៊ីសេរីនិង VOA រួចក្រោយឲ្យអំពីបញ្ហានេះនឹងសូមអំពាវនាវឲ្យរដ្ឋាភិបាលលោកដូណាល់ត្រាំលើកយកការរំលោភសិទ្ធិមនុស្សជាអាទិភាពទៅពិភាក្សាជាមួយរដ្ឋាភិបាលវៀតណាមដើម្បីជួយដល់ខ្មែរក្រោមនៅកម្ពុជាក្រោមក្នុងដំណើរឆ្ពោះទៅដែនដីកម្ពុជាក្រោមសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជួបប្រទះនូវឧបសគ្គជាច្រើនទៀតមានការលូកដៃកកោកកាយបបិចបំបាក់ផ្ទៃក្នុងបញ្ចប់ដំណើរការសហព័ន្ធកំឲ្យទៅមុខរួចទៀតថ្នាក់ដឹកនាំតាំងពីលើរហូតដល់ក្រោមត្រូវមានការប្រុងប្រយ័ត្នគ្រប់សកម្មភាពក្នុងការបម្រើជាតិវិទ្យភូមិទាំងប្រទេសជាតិនិងអន្តរជាតិកំពុងតែចាប់អារម្មណ៍និងយកចិត្តទុកដាក់ប្រតិកម្មគ្រប់ពេលវេលាក្នុងពេលមានហេតុការណ៍អ្វីកើតឡើងដូច្នេះសហព័ន្ធត្រូវមានការរៀបចំខ្លួនដូចជា1បោះសម្អាតផ្ទៃក្នុងឲ្យបានជ្រះស្រឡះ2រៀបចំបណ្ដុះបណ្ដាលធនធានមនុស្សឲ្យបានច្រើន3រៀបចំរចនាសម្ព័ន្ធឲ្យបានរឹងមាំនិងមានប្រសិទ្ធភាព4បើកសិក្ខាសាលាបញ្ចូលគំនិតចិត្តនិយមនិងប្រវត្តិសាស្ត្រដល់សមាជិកសមាជិកាគ្រប់ជាន់ថ្នាក់5រៀបចំកម្មវិធីយុវជនស្នងតំណែងនិងបន្តវេនពីបុព្វបុរស6ផែនការនិងគោលដៅឲ្យបានច្បាស់លាស់ជាទីបំផុតដំណើរឆ្ពោះទៅដែនដីកម្ពុជាក្រោមឆាប់បានដល់គោលដៅគឺអាស្រ័យលើយើងទាំងអស់គ្នា
ចេះសាមគ្គីចិត្តមួយថ្លើមមួយនឹងរួមគំនិតគ្នាខ្មែរទស្សនវិជ្ជាទីមត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net អ្នកខ្ញុំថៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា